បាទយើងងាកចេញពីបច្ចុប្បន្នភាពនៅឯខាងខេត្តកោះកុងបន្តចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍ទៀតហើយទៅដល់គ្រួសារជនគេហៅថាអ្នកពលីឬក៏បងប្អូនផ្នែកខាងកងទ័ពវិញម្ដងដោយរបបបាទគោលនយោបាយគ្រួសារពលីក៏ដូចជាយុទ្ធនពិការចំណោះឲ្យក្រសួងកាពិជាតិក៏បានបើកនៅពិធីប្រាក់បើកនៅប្រាក់គោលរបបឲ្យពួកគាត់ហើយនេះជាសកម្មភាពមួយដែលយើងឃើញថាប្រធានអនុគណៈកម្មការគោលនយោបាយយុទ្ធនពលីមរណៈបាត់បង់ជីវិតក៏ជាបាត់ខ្លួនពីការនឹងសត្វធននិវត្តអង្គថាបន្ទាប់ពីការអនុវត្តនយោបាយឆ្នះឆ្នះរបស់រាជរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោសែនជាប្រមុខដឹកនាំនិងសម្ដេចគតិប្រមណ្ឌិតកឡុំនោះគឺសម្ដេចទាំងទ្វេគឺថាមិនដែលភ្លេចគុណបំណាច់ចំពោះកងទ័ពដែលទទួលបាននៅការដែលទទួលនៅការបាត់បង់ជីវិតរបួសឬក៏ពិការដោយសារតែជាតិមាតុភូមិនោះម្ដងណាឡើយទោះជាទៅដល់ទីណាក៏ដោយនោះបាទក្នុងដែរឯកឧត្តមសំច័ន្ទធួនដែលជាប្រធានអនុគណៈកម្មការគោលនយោបាយយុទ្ធនពលីមរណៈបង្កស្លាប់បាត់ខ្លួនពីការនឹងសត្វធននិវត្តផ្លាច់បែបនេះនៅក្នុងឱកាសគ្រួសារយុទ្ធនពលីយុទ្ធននិវត្តនិងយុទ្ធនពិការចំនួន130នាក់ដែលមកពីបណ្ដាកងឯកភាពចំណុះឲ្យកងចំណុះឲ្យក្រសួងការពារជាតិអគ្គមេជាការកងទ័ពជើងគោកនិងកងរាជរដ្ឋាភិបាលដែលពួកគាត់បានមកជួបជុំគ្នាបើកប្រាក់គោលនយោបាយបើកដាច់ចេញពីជួរកងទ័ពរបស់ខ្លួននៅទីស្អីការក្រសួងការពារជាតិបាទតាំងនាមឲ្យថ្នាក់ដឹកនាំក្រសួងការពារជាតិឯកឧត្តមសំច័ន្ទធួនបានកោតសរសើរនិងមានតម្លៃខ្ពស់ចំពោះវីរភាពរបស់យុទ្ធិនទាំងអស់ក្នុងការខិតខំប្រឹងប្រែងបំពេញការងារជាប្រព័ន្ធសាសក្នុងភារកិច្ចការពារទឹកដីព្រមទាំងបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាងនិងអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនក្នុងរយៈពេលបំពេញការងារកន្លងមកហើយឯកឧត្តមក៏បានថ្លែងនៅការដឹងគុណចំពោះប្រជារដ្ឋទាំងអស់ដែលបានលះបង់ប្តីសីកូនចៅជាទីស្រឡាញ់របស់ខ្លួនចូលមកបម្រើក្នុងជួរកងទ័ពមានន័យថាបានចូលរួមចំណែកក្នុងការធ្វើឲ្យជាតិមាតុភូមិទទួលបានសេចក្តីសុខសន្តិភាពនិងស្ថិរភាពនោះបាទឯកឧត្តមសំច័ន្ទធួនជួសមុខឲ្យថ្នាក់ដឹកនាំក៏ដូចជារដ្ឋាភិបាលក៏ដូចជាក្រសួងការពារជាតិក៏បានថ្លែងនឹងការដឹងគុណចំពោះបងប្អូនកន្លងមកដែលហ៊ានបូជាសាច់ស្រស់ឈាមស្រស់ក្នុងការបំពេញភារកិច្ចការពារជាតិមាតុភូមិការពារទឹកដីការពារប្រជាជនឲ្យបានរស់មានសន្តិភាពស្ថិរភាពមានការអភិវឌ្ឍគ្រប់ទីកន្លែងរហូតដល់សប្តាហ៍ថ្ងៃមិនតែប៉ុណ្ណោះឯកឧត្តមសង្ឃឹមថាគ្រួសារពលីនិងយុទ្ធិនពិការទាំងអស់នៅពេលបានបើកប្រាក់គោលនយោបាយរបបគោលហើយនោះនឹងយកប្រាក់ទាំងអស់នោះទៅប្រើប្រាស់ឲ្យចំគោលដៅរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងការពារជាតិដែលចង់បានគឺយកទៅប្រកបរបរចិញ្ចឹមជីវិតគ្រប់គ្រងជីវភាពគ្រួសារនិងកូនចៅដើម្បីបានរៀនសូត្រមានចំណេះដឹងសម្រាប់បម្រើជាតិទៅថ្ងៃអនាគត។